Thank you very much for coming. Thank you so much. Good morning. You are free to operate. Thank you. You are free, very free. ប្រទេសយើងជាប្រទេសមានគណៈបកតែការប្រទេសនេះល្អរបស់យើងវិញតែយើងឆ្លប់តាមរងរឿងគឺថារាជានិយមហើយមានទៅដូច្នេះទីក្រុងប៉េតាំងតាមទីទៅបង្ហើយនៅការព្យាបាលរោគនឹងតាមទីបំបត្តិមហារីនឹងឲ្យអស់ទៅលោកគ្រូពេទ្យចិនលោកខំ ឥឡូវមហារីខ្ញុំនៅសល់តែ1%ទឹកជាង1%ផងទឹកជាង1%ផងក៏ទៅបានជាស្បើយរហើយជាង90%ហើយនៅសល់តែ1%ឬក៏ចុះពី1%ដូច្នេះມັນធ្លាតអំពីកូនចៅច្រើនខែសម្តេចសម្តេចកាត់ដំណើរពីបាត់ទៅធំនិងសូមគោរពហើយនៅតាមអរលោកទាំងអស់ដែរ អានឹងសម្ដេចឪតំរិះឯងពើទៅទៅមនុស្សជាច្រើនបរិយរឿងដូច្នេះត្រូវឯងតំរិះសម្ដេចខែកណ្ដាលណា